សូមស្វាគមន៍មកកាន់ Cambodia Flash News ក្រឡានដំណាប់ខ្មៅខេត្តស្ទឹងត្រែងក្លិនឈ្ងុយពីភ្នក់ភ្លឹងស្នាដៃប្រពៃណីអ្នកភូមិដែលកំពុងល្បីពេលធ្វើដំណើរមកដល់ខេត្តស្ទឹងត្រែងមិនត្រឹមតែទេសភាពដ៏ស្រស់ស្អាតនៃទន្លេមេគង្គនិងទន្លេសេកុងប៉ុណ្ណោះទេដែលអាចទាក់ទាញភ្ញៀវទេសចរនៅតាមដងផ្លូវនិងក្នុងសហគមន៍មូលដ្ឋានក្លិនឈ្ងុយពីក្រឡានដំណាប់ខ្មៅដែលកំពុងដុតលើភ្នក់ភ្លើងក៏ជាផ្នែកមួយនៃបទពិសោធន៍ដែលធ្វើឲ្យអ្នកដំណើរចង់ឈប់សម្រាកភ្លក់មួយដុំហើយយកតាមខ្លួនទៅផ្ញើអ្នកជាទីស្រឡាញ់ផងដែរក្រឡានដំណាប់ខ្មៅជាផលិតផលម្ហូបអាហារប្រពៃណីរបស់ប្រជាពលរដ្ឋនៅភូមិហាងខូបានសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងដែលអ្នកភូមិនៅតែបន្តរក្សាវិធីធ្វើបែបបុរាណដោយប្រើអង្ករដំណើបខ្មៅនិងវត្ថុធាតុដើមក្នុងស្រុកច្រកចូលក្នុងបំពង់ឫស្សីរួចយកទៅដុតលើភ្នក់ភ្លើងយ៉ាងយកចិត្តទុកដាក់នៅពេលបំពង់ឫស្សីត្រូវបានដាក់លើភ្នក់ភ្លើងកម្ដៅកំពុងរាលដាលបន្តិចម្ដងបន្តិចម្ដងខណៈក្លិនឈ្ងុយរបស់អង្ករដំណើបខ្មៅនិងក្លិនឫស្សីអាំងចាប់ផ្ដើមហុយឡើងសំឡេងអោឆេះនិងផ្សែងស្រាលស្រាលលាយឡំនឹងក្លិនឈ្ងុយបង្កើតជាបរិយាកាសមួយដែលរំលេចនូវភាពសាមញ្ញប៉ុន្តែពោពេញដោយមន្តស្នេហ៍នៃម្ហូបប្រពៃណីខ្មែរអ្វីដែលធ្វើឲ្យក្រឡានដំណើបខ្មៅស្ទឹងត្រែងមានភាពប្លែកគឺរសជាតិនិងរបៀបកែច្នៃដែលអ្នកភូមិបានខិតខំអភិវឌ្ឍឲ្យសមស្របនឹងតម្រូវការរបស់អ្នកទទួលទានព្រមទាំងយកចិត្តទុកដាក់លើអនាម័យនិងគុណភាពផលិតផលនេះត្រូវបានរៀបចំដោយមិនប្រើស្ករតែផ្ដោតលើរសជាតិធម្មជាតិនិងក្លិនឈ្ងុយដែលកើតចេញពីការអាំងក្នុងបំពង់ឫស្សីលើភ្នក់ភ្លើងពីមុនក្រឡានរបស់អ្នកភូមិស្ទឹងត្រែងមិនទាន់មានអ្នកស្គាល់ទូលំទូលាយនោះឡើយប៉ុន្តែដោយមានការយកចិត្តទុកដាក់និងការផ្ដួចផ្ដើមជំរុញពីថ្នាក់ដឹកនាំខេត្តជាពិសេសការលើកទឹកចិត្តពីឯកឧត្តមសសុពុត្រាអភិបាលខេត្តស្ទឹងត្រែងឲ្យប្រជាពលរដ្ឋច្នៃផលិតផលក្នុងស្រុកឲ្យមានលក្ខណៈពិសេសនិងមានគុណភាពក្រឡានដំណាប់ខ្មៅក៏ចាប់ផ្ដើមទទួលបានការចាប់អារម្មណ៍កាន់តែខ្លាំងនៅក្នុងព្រឹត្តិការណ៍និងកម្មវិធីធំៗរបស់ខេត្តក្រឡានដំណាប់ខ្មៅត្រូវបានគេកុម្ម៉ង់យកទៅដាក់លក់តាមស្តង់ធ្វើជាកាដូនិងពេលខ្លះត្រូវបានជ្រើសរើសជាផលិតផលសម្រាប់ជូនភ្ញៀវកិត្តិយសពីមួយកម្មវិធីទៅមួយកម្មវិធីឈ្មោះក្រឡានដំណាប់ខ្មៅស្ទឹងត្រែងកាន់តែត្រូវបានគេស្គាល់ហើយមានពេលខ្លះការផលិតរបស់អ្នកភូមិស្ទើរមិនទាន់តាមតម្រូវការរបស់អ្នកបញ្ជាទិញផងភាពល្បីល្បាញនេះបានធ្វើឲ្យប្រជាពលរដ្ឋនៅភូមិហាងខូបានជាច្រើនគ្រួសារចាប់ផ្ដើមនាំគ្នាផលិតក្រឡានលក់មិនត្រឹមតែមានអ្នកមកទិញផ្ទាល់នោះទេបច្ចុប្បន្នមានអ្នកបញ្ជាទិញយកទៅលក់បន្តនៅក្រុងស្ទឹងត្រែងហើយមានអ្នកទិញផ្ញើទៅបងប្អូនមិត្តភ័ក្តិនិងអតិថិជននៅតាមបណ្ដាខេត្តផ្សេងៗរួមទាំងរាជធានីភ្នំពេញផងដែរអ្នកភូមិដែលប្រកបរបរដុតក្រឡានបានឲ្យដឹងថាពីមុនមានអ្នកផលិតតិចតួចប៉ុណ្ណោះប៉ុន្តែចាប់តាំងពីផលិតផលទទួលបានការគាំទ្រនិងមានតម្រូវការកើនឡើងពួកគាត់អាចផលិតបានរាប់រយគីឡូក្រាមក្នុងមួយថ្ងៃការផលិតនិងការលក់ក្រឡាននេះបានក្លាយជាមុខរបរបន្ថែមដែលជួយបង្កើនចំណូលនិងលើកកម្ពស់ជីវភាពគ្រួសាររបស់ពួកគាត់ជាមួយនឹងភាពល្បីល្បាញកាន់តែខ្លាំងក្រឡានដំណើបខ្មៅក៏កំពុងក្លាយជាផលិតផលមួយដែលភ្ញៀវទេសចរចង់សាកល្បងនៅពេលមកដល់ខេត្តស្ទឹងត្រែងប្រសិនបើក្រឡានថ្មក្រែនៃខេត្តក្រចេះមានកេរ្តិ៍ឈ្មោះល្បីក្នុងចំណោមអ្នកធ្វើដំណើរទៅភាគឦសាននោះស្ទឹងត្រែងក៏កំពុងបង្ហាញអត្តសញ្ញាណរបស់ខ្លួនតាមរយៈក្រឡានដំណើបខ្មៅដែលមានរសជាតិនិងលក្ខណៈពិសេសមួយបែបផ្ទាល់ខ្លួនក្រឡានមួយបំពង់អាចមិនមែនជារបស់មានតម្លៃថ្លៃប៉ុន្តែវាផ្ទុកទៅដោយកម្លាំងពលកម្មចំណេះដឹងបុរាណនិងរឿងរ៉ាវជីវិតរបស់អ្នកភូមិពីក្របអង្ករដំណើបខ្មៅទៅជាអាហារដ៏ឈ្ងុយឆ្ងាញ់ដែលត្រូវការពេលវេលានិងការយកចិត្តទុកដាក់ក្នុងការដុតវាបានបង្ហាញថាផលិតផលក្នុងស្រុកតូចមួយក៏អាចក្លាយជាមុខមាត់មួយរបស់តំបន់បានដែរក្នុងកម្មវិធីមួយឯកឧត្តមសសុពុត្រាអភិបាលខេត្តស្ទឹងត្រែងក៏ធ្លាប់មានប្រសាសន៍បែបកំប្លែងថាអ្នកខ្លះមិនត្រឹមតែភ្លក់ក្រឡានហើយសរសើរថាឆ្ងាញ់នោះទេបែរជាចង់ភ្លក់ចៅហ្វាយខេត្តថែមទៀតផងសំណៅតូចៗនេះក៏បានបង្ហាញពីការកើនឡើងនៃការចាប់អារម្មណ៍របស់មហាជនចំពោះផលិតផលមូលដ្ឋានមួយនេះសម្រាប់អ្នកធ្វើដំណើរក្រឡានដំណើបខ្មៅមិនត្រឹមតែជាអាហារសម្រាប់បរិភោគនៅពេលឃ្លានប៉ុណ្ណោះទេប៉ុន្តែអាចក្លាយជារបស់ផ្ញើដ៏មានន័យមួយអ្នកអាចទិញយកតាមខ្លួនពេលធ្វើដំណើរទៅឆ្ងាយឬទុកជាកាដូជូនឪពុកម្ដាយបងប្អូនមិត្តភ័ក្តិនិងអ្នកជាទីស្រឡាញ់ដើម្បីចែករំលែករសជាតិនិងរឿងរ៉ាវពីដំណើរមកកាន់ខេត្តស្ទឹងត្រែងបើចង់ភ្លក់ក្រឡានដំណើបខ្មៅដែលទៅដុតថ្មីៗអ្នកអាចធ្វើដំណើរទៅកាន់ភូមិហាងខូបានដោយផ្ទាល់ឬស្វែងរកទិញនៅតំបន់ផ្សារសាមគ្គីក្រុងស្ទឹងត្រែង។ ក្រឡានដំណាប់ខ្មៅខេត្តស្ទឹងត្រែងក្លិនឈ្ងុយពីភ្នក់ភ្លើងរសជាតិពីស្នាដៃអ្នកភូមិនិងរឿងរ៉ាវពីបេះដូងខេត្តស្ទឹងត្រែងមកខេត្តស្ទឹងត្រែងកុំភ្លេចភ្លក់មួយបំពង់ហើយយកមួយបំពង់ទៅផ្ញើអ្នកជាទីស្រឡាញ់ក្រឡានមួយបំពង់ជួយគ្រប់គ្រងផលិតផលមួយគ្រួសារនិងជួយឲ្យរសជាតិប្រពៃណីមួយបន្តរស់នៅពីជំនាន់មួយទៅជំនាន់មួយទៀតអរគុណសម្រាប់ការតាមដាន Cambodia Flash News។ ឧបត្ថម្ភដោយ វិទ្យាស្ថាន IFA រៀននៅ IFA បានទាំងចំណេះចេះជំនាញធ្វើការបានរៀននៅ IFA មានដៃគូសម្រាប់ផ្ដល់ការងារត្រូវជំនាញស្រាប់ SOV Auto Repair ថែទាំត្រឹមត្រូវជួសជុលជំនាញប្រើប្រាស់ដោយទំនុកចិត្ត Sunny Logistics ផ្ដល់សេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USRV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ។